ចាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព្រមានឹងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព្រមានមួយមានចំណងជើងថាជនជាតិចិនបានបង្ហាញអារម្មណ៍រីករាយជាមួយទឹកមុខញញឹមញញែមអរគុណគ្រូពេទ្យនិងរដ្ឋាភិបាលកម្ពុជាដែលបានព្យាបាលជំងឺគាត់ជាសះស្បើយចាតែមុននឹងចូលអត្ថបទព្រមាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel ខ្ញុំម្នាក់មួយផងចុច Subscribe ដូចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបរិជនជាតិចិនដែលឆ្លងវីរុសកូវីដ -19 នៅខេត្តព្រះសីហនុត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យហើយនៅព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2020នេះចាបន្ទាប់ពីការធ្វើតេស្តលើកទី3បង្ហាញលទ្ធផលអវិជ្ជមានវីរុសកូវីដ -19 ចាជនជាតិចិនរូបនេះមានឈ្មោះចាចិនហូអាយុ60ឆ្នាំបានធ្វើដំណើរមកពីទីក្រុងវូហានជាមួយក្រុមគ្រួសារ3នាក់ទៀតចាមកដល់ក្រុងព្រះសីហនុប្រទេសកម្ពុជាកាលពីថ្ងៃទី23ខែមករាឆ្នាំ2020ចាបន្ទាប់ពីមកដល់រយៈពេល2ថ្ងៃលោកមានអាការៈក្អកក្តៅខ្លួនខុសធម្មតាហើយត្រូវបានមន្ត្រីសុខាភិបាលយកសំណាក់បំពង់កទៅពីនិតឃើញថាគាត់មានជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីកូវីដ -19 នៅថ្ងៃទី27ខែមករាឆ្នាំ2020ចាព្រមទាំងដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុចាក្រសួងសុខាភិបាលបានបញ្ជាក់ផងដែរថាសម្រាប់ក្រុមគ្រួសាររបស់បុរសជនជាតិចិនរូបនេះ3នាក់ទៀតក៏ត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅវិញជួបជុំគ្រួសារក្រោយពីពួកគេត្រូវបានតាមដាននិងរកឃើញថាពុំមានរោគសញ្ញាវីរុសកូវីដ -19 រហូតមកដល់ពេលនេះចាលោកចាចិនហូគឺជាជនទី1ដែលបានរកឃើញថាមានជំងឺបង្កដោយមេរោគកូវីដ -19 ហើយក៏ជាជនត្រូវបានព្យាបាលឲ្យជាដោយជោគជ័យលើកដំបូងនៅកម្ពុជាផងដែរចាក្នុងពិធីចាក់ចែងពីមន្ទីរពេទ្យនាព្រឹកមិញនេះលោកចាចិនហូបានបង្ហាញអារម្មណ៍រីករាយជាមួយទឹកមុខញញឹមញញែមលោកបានអរគុណដល់រាជរដ្ឋាភិបាលកម្ពុជានិងក្រុមគ្រូពេទ្យកម្ពុជាដែលបានមិនបោះបង់រូបលោកហើយប្រឹងប្រែងដណ្ដើមជីវិតរបស់លោកពីមេរោគកូវីដ -19ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា